រឿងសពសិទ្ធជាស្នាដៃអក្សរសើមួយដ៏ល្អប្រណិតរបស់មើនភក្តីអក្សរតននិពន្ធចប់សពគ្រប់នៅឆ្នាំ1899គឺនៅចុងសតវត្សទី19រឿងនេះដែលដកស្រង់ចេញពីបញ្ញាជាដកនិយាយរាយរាប់អំពីពេលដែលព្រះពុទ្ធសាសន៍ចាប់ជាតិជាសត្វចាបជាបក្របាស់សុគណាហើយត្រូវប្រាត់ប្រាស់ពីចាបញីសុគណីដោយកម្ពីវេរីពីជាតិមុនតាមរយៈស្នាដៃនេះដែលសរសេរជាកាព្យ7តាំងពីដើមរហូតដល់ចប់គេសង្កេតឃើញថាទោះបីប្រទេសកម្ពុជាកំពុងបោះជំហានចូលសតវត្សទី20ទៅហើយក្តីក៏អ្នកនិពន្ធខ្មែរនៅតែចាប់អារម្មណ៍ជាពិសេសទៅលើបញ្ហាវើវើក្នុងវិវដ្តសង្សាររបស់សត្វលោកដដែលពូគឺឥទ្ធិពលនៃពុទ្ធសាសនាមហាយានដែលមានតាំងពីសម័យយុគកណ្ដាលក៏ប៉ុន្តែបើគេអានរឿងនេះបានចប់សពគ្រប់គេក៏ដឹងភឿនថាគឺជារឿងស្នេហាមួយដែលគ្មានទំនាក់ទំនងនឹងសម័យកាលណាមួយជាពិសេសឡើយលើកលែងចេញតែពាក្យពេចន៍និងរបៀបរបបរស់នៅព្រមទាំងរបស់របរប្រើប្រាស់មួយចំនួនដែលបញ្ជាក់ថាគឺជាសម័យអាណាព្យាបាលបារាំងបើគេសិក្សាអំពីកាលបរិច្ឆេទគេអាចសន្និដ្ឋានបានថារឿងសពសិទ្ធរបស់មើនភក្តីអសរតនេះបានត្រូវនិពន្ធឡើង2ឆ្នាំក្រោយពេលដែលអាណាព្យាបាលបារាំងចាប់ផ្ដើមកាន់កាប់ជោគវាសនានៃប្រទេសកម្ពុជាយ៉ាងម៉ឺងម៉ាត់នៅសម័យនោះចលនាតស៊ូប្រឆាំងនឹងវត្តមានរបស់បារាំងនៅក្នុងប្រទេសនៅតែមានជាហូហែបន្តមកទៀតនៅតាមវត្តអារាមដែលកាលនោះជាជំរកតែមួយគត់នៃអក្សរសាស្ត្រខ្មែរទោះជាយ៉ាងនេះក្តីក៏រឿងសពសិទ្ធគ្មានទំនាក់ទំនងអ្វីនឹងបញ្ហានយោបាយឡើយរីឯដំណើររឿងចាប់ផ្ដើមពីពេលដែលសត្វចាបជាបក្របាស់សុគណាហោះហើរចេញទៅស្វែងរកចំណីដោយទុកចាបញីសុគណីនិងកូនឲ្យនៅចាំសំបុកពេលឃើញផ្កាឈូកមួយសុគណាក៏ចុះទៅចឹកផ្កាប៉ុន្តែដោយធាតអាកាសក្តៅហួតហែងពេកក៏ត្រូវក្តោបជាប់នៅក្នុងផ្កាឈូកនោះចេញមិនរួចទាល់តែសោះធ្វើឯងពីចាបញីសុគណីនិងកូនវិញដោយធាតអាកាសក្តៅពេកដូច្នេះព្រៃព្រឹក្សាក៏ឆេះហើយរៀងដើរឆេះឆាបដោយសម្បុកចាប់បណ្ដៅឲ្យកូនខ្សែជីវិតពេលដែលសុគណាចេញពីផ្កាឈូករួចគេក៏ប្រញាប់វើទៅរកសម្បុកវិញព្រោះរងាចណាស់ទៅហើយនៅពេលមកដល់ក៏ឃើញចាប់ញីសុគណីយំសោកបោកខ្លួនយូឃើញសុគណាកាលណាចាប់ញីក៏តាំងប្រតិចផ្ដាសាចាប់ឈ្មោះយ៉ាងខ្លាំងព្រោះតែគិតថាសុគណាមានចាបញីមួយទៀតរីឯការសង្ស័យនេះបណ្ដាលមកពីចាបឈ្មោះទៅរកចំណីយូពេកហើយមានក្លិនក្រអូបពេញខ្លួនដែលចំពោះចាបញីសុគណីជាភស្តុតាងមួយដែលបញ្ជាក់ថាសុគណាជាប្តីរវល់ជាប់ស្នេហាជាមួយចាបញីមួយទៀតទោះជាសុគណាខំពន្យល់ប្រាប់ការពិតយ៉ាងណាក៏ជាការឥតប្រយោជន៍នៅទីបំផុតដោយខឹងខ្លាំងពេកចាបញីសុគណីក៏ដាច់ចិត្តលោតចូលភឿងសម្រាប់ខ្លួនតែម្ដងនៅចំពោះមុខចាបឈ្មោលមុននឹងធ្វើអត្តឃាតនេះសុគណីបានសន្យានឹងខ្លួនជាស្រេចថាបើកើតជាតិក្រោយនឹងមិននិយាយរកប្រុសណាទាំងអស់នៅចំពោះមុខទស្សនីយភាពនេះសត្វចាបឈ្មោលសុគណាក៏លោតចូលទៅក្នុងភឿងជាមួយនឹងចាបញីតែម្ដង
ដោយបួងសួងសូមឲ្យជួបសុគន័យទៀតនៅជាតិក្រោយសុគន្ធាបានមកចាប់ជាតិជាកូនមហាសេដ្ឋីកៅឌិញ្ញៈហើយមានឈ្មោះថាសព្វសិទ្ធិរីឯចាប់ញីសុគន័យបានទៅចាប់ជាតិជាបុត្រីរបស់ស្ដេចមួយអង្គព្រះនាមព្រហ្មទត្តខត្តិយាវង្សនាងមានឈ្មោះថាសុវណ្ណកេសរពេលនាងធំដឹងក្តីនាងឥតនិយាយជាមួយប្រុសណាទាំងអស់ទោះជាប្រុសនោះជាបិតារបស់នាងក្តីប៉ុន្តែនៅទីបំផុតសព្វសិទ្ធបានប្រើកលបិចឲ្យនាងនិយាយរកបានយុគសម្រាប់យកនាងធ្វើជាប្រពន្ធបានហើយសព្វសិទ្ធចាញ់ប្រាជ្ញារបស់មិត្តរួមសិលសាសម្នាក់ឈ្មោះភិរៀងបើគុំតែដឹងតាន់មើលនាងសុវណ្ណកេសរបានត្រូវភិរៀងរួមរយៈជំនួសខ្លួនគេបាត់ទៅហើយព្រោះភិរៀងចេះសិលសាសដំណែងខ្លួនជាសព្វសិទ្ធនេះជាការសង្ខេបរឿងតែប៉ុណ្ណោះព្រោះបទនីតិានរបស់មឿនភក្តីអសតនមានលក្ខណៈបត់បែនច្រើនជាងនេះហើយប្រកបទៅដោយទេពកោសលនិពន្ធកម្រិតខ្ពស់ទៀតផងដូចយើងបានឃើញដូច្នេះដែររឿងសព្វសិទ្ធជារឿងស្នេហាមួយដែលត្រូវរលាយបាត់បង់ព្រោះតែការយល់ខុសប្រញាប់ធ្វើការវិនិច្ឆ័យដោយពំរោគហេតុផលឲ្យបានច្បាស់ការបានធ្វើទៅរកការជួបជុំគ្នាវិញត្រូវចាយពេលអស់មួយជាតិតែម្ដងតើនេះជាផលនៃកម្មពៀឬមួយក៏មកពីកង្វះការពិចារណាត្រឹមត្រូវតើមនុស្សម្នាក់ម្នាក់ទទួលទុកមកពីក្រិតក្រមបរមត្ថឬមួយក៏មកពីកង្វះការពិចារណាកង្វះឆន្ទៈមោះមុតរកការពិតបើយោងទៅតាមក្រិតក្រមលោកិយសច្ចៈវិញគឺមានតែមនុស្សទេដែលជាអ្នកឆ្នៃប្រឌិតព្រមលិខិតរបស់ខ្លួន។